ខ្ញុំសូមឱកាសប្រើប្រាស់នៅសំឡេងដើម្បីសំសមាធិនៅសាទាំងអស់គ្នាអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធังสารนังเกฉามิธัมมังสารนังเกฉามิสังฆังสารนังเกฉามิตุเตยัมปิปุตถังสารนังเกฉามิตุเตยัมปิธังสารนังเกฉามิตุเตยัมปิสังฆังสารนังเกฉามิตเตยัมปิปุตถังสารนังเกฉามิตเตยัมปิธัมมังสารนังเกฉามิตเตยัมปิสังฆังสารนังเกฉามิปานาติปาตาเวระเมณีสิกขาปะทังสมาธิยามิอัตตนิยติยนิยเวระเมณีสิกขาปะทังสมาธิยามิอะพรหมจริยาเวระเมณีสิกขาปะทังสมาธิยามิมุสาวิยติเวระเมณีสิกขาปะทังสมาธิยามิโสเวระเมณีสิกขาปะทังสมาธิยามิวิกาลโภชเนยเวระเมณีสิกขาปะทังสมาธิยามินันจะกิตาวิยติตาวิโสกตังสนะเมียเลียกวนเทวิเลปะนาเทียรณมนดานาวิภูสนะทานาเวระเมณีสิกขาปะทังสมาธิยามิโอจาสยนะมหาสยนะเวระเมณีสิกขาปะทังสมาธิยามิอิมังอัตถังกัสสมนากัตตังปุตถะปัญญตังอุปาสัทธะอิมังจารตังอิมังจติเวสังสัมเมเตอัปขตองสัมมาติยามิขยมประการนาสมสมาเตียนในอุปาสัตตสดบได้ព្រះសម្មាសម្ពុទ្ធជាម្ចាស់ត្រង់ត្រាំបញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្រពៃអស់កាលកំណត់ថ្ងៃនេះនឹងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតទៅឯមកនោះ Yesterday we finished
title 1, subtitle 1 and subtitle 2. Subtitle 2 is not finished yet. The full foundation of mindfulness. Yesterday we started Kaya Nupassana Satipatthana. កាលពីម្សិលមិញចំណងជើងដែលបានរៀននឹងចំណងជើងទី1យើងបានរៀនហើយគឺពាក់ព័ន្ធនឹងរឿងការណែនាំជាមូលដ្ឋានក្នុងការចម្រើនសតិប្បដ្ឋានវិបស្សនាតែចំណងជើងទី2ពាក់ព័ន្ធនឹងពាក្យសតិប្បដ្ឋាន4ហ្នឹងយើងអត់ទាន់បានលំអិតទេគឺយើងបានចាប់ផ្ដើមពីកាយានុបស្សនាបន្តិចបន្តួច The title is Why Mindfulness-Based Vipassana Meditation is Important These Days. ថ្ងៃនេះអាត្មាភាពនឹងពន្យល់ឲ្យបានលំអិតអំពីកាយឲ្យបានលំអិតអំពីសតិប្បដ្ឋានវិបស្សនា Actually, many people try to say the Vipassana and Samatha separately, but actually Vipassana should be based on Samatha. Samatha alone cannot bring us to Nibbana. មនុស្សភាគច្រើនយល់ថាសតិប្បដ្ឋាននឹងផ្សេងសមថៈនឹងផ្សេងញែកដាច់ចេញពីគ្នាតែតាមពិតទៅគឺប្រសិនបើសមថៈនឹងអត់មានសតិជួយទេគឺมันអាចកើតឡើងបានទេហើយតែកាលណាมันអាចកើតឡើងនៅសមថៈនឹងបានក៏អត់ជាបច្ច័យនាំទៅរកវិបស្សនាដើម្បីឲ្យយើងបាននៅនិព្វានដែរ People know samatha and vipassana differently. ហើយជាទូទៅមនុស្សទូទៅក៏យល់ដែរថាសមថៈនិងវិបស្សនាហ្នឹងជារបស់ពីរផ្សេងគ្នា So you have to understand vipassana alone it's not possible to achieve nibbana because there is no concentration at all. ហើយក៏ត្រូវយល់ដែរថាបើសិនបើទៅតែវិបស្សនាមួយដោយគ្មានមូលដ្ឋានគ្រឹះគឺសមថៈនឹងទេក៏មិនអាចជាបច្ច័យគ្រប់ដើម្បីឲ្យបាននៅព្រះនិព្វានបានឡើយ And at the same time samatha alone is not possible to achieve nibbana. ហើយសមថៈតែឯងក៏មិនអាចជាបច្ច័យឲ្យបាននៅព្រះនិព្វានដែរ Yes, I want to explain the nibbana. Nibbana. No burning with the fire of greed, with the fire of anger, with the fire of ignorance. Lobha, dosa, moha. អាត្មាចង់បញ្យល់ពាក្យអត្ថន័យរបស់ពាក្យនិព្វានបន្តិចពាក្យនិព្វានហ្នឹងគឺមានន័យថាជាសភាវធម៌ដែលរួចផុតអំពីតណ្ហាពីលោកប្រើមិញថារួចផុតអំពីភ្លើងភ្លើងតណ្ហាភ្លើងទោសៈនិងភ្លើងMoha. So nibbana is not out there in somewhere else, but inside yourself. When you have no burning with the fire of anger, with the fire of greed, with the fire of ignorance, lobha, dosa, moha, then you are there in nibbana. Okay. នៅពេលដែលយើងមិនមាននិព្វានមិននៅឯណាឆ្ងាយទេបើនិយាយភាសាមួយម៉ាត់ថាវានៅជាមួយនឹងយើងតែបើប្រើពាក្យថានៅជាមួយនឹងយើងអាចយល់ច្រឡំអាចយល់ច្រឡំប្រើពាក្យអញ្ចឹងដូចមិញដូចអង់គ្លេសមិញអាចយល់ច្រឡំអញ្ចឹងនិបាណៈគឺជាសភាវៈមួយដាច់ដោយឡែកដែលគេហៅជាភាសាប្រសូតហ្នឹងថាជាតួដែលមិនមានលោភៈមិនមានទោសៈមិនមានមោហៈនឹងឯងលោកចង់បញ្ជាក់ថាគណៈដែលយើងអត់មានអានឹងដាច់ប៉ាត់អានោះឯងគឺជាសភាវៈឋានពៀនWhen you see this meaning of nibbana, no burning with the fire of greed, with the fire of anger, with the fire of ignorance, lobha, dosa, moha. It is nibbana. So the nibbana is inside or outside. អញ្ចឹងហើយបានជាដែលព្រះមានពភាកទ្រង់សម្ដែងពាក់ព័ន្ធទៅរឿងពាក្យថាការមិនមានភ្លើងគឺលោភៈមិនមានភ្លើងគឺទោសៈមិនមានភ្លើងគឺមោហៈហ្នឹងគឺជាឈ្មោះរបស់ព្រះនិព្វានសួរថាតើនិព្វានហ្នឹងវានៅឯណាផ្សេងឬក៏វានៅជាមួយនឹងយើងអញ្ចឹងនិព្វានហ្នឹងគឺវានៅជាមួយយើងតែថានៅជាមួយយើងហ្នឹងគ្រោះថ្នាក់ណាស់ណាចាគ្រោះថ្នាក់យើងច្រឡំធម៌ទៀតណា
តរៀនបរមត្ថធម៌ភាសាហ្នឹងដោយសារភាសាអង់គ្លេសទេអញ្ចឹងគេប្រើពាក្យថារបស់អត់មានហ្នឹងគឺជាមានអាហ្នឹងដែលហៅជាតួសន្មតថាតួយើងនេះចង់និយាយថាមែនតែនៅពេលជាតួនៅក្រៅលោកអត់មែនតួយើងនេះដូចយើងសម្គាល់ទេណា So Nibbana is inside or outside, or can you achieve Nibbana in this very life or after death? អូខេក៏នៅលោកចង់បញ្ជាក់ប្រាប់ថាយើងអាចបាននៅព្រះនិព្វានហ្នឹងមានន័យថាក្នុងខ្លួនយើងគឺមានន័យថាយើងអាចបាននៅព្រះនិព្វានក្នុងជីវិតដែលយើងរស់នៅនឹងតែម្ដងមិនចាំបាច់តលងាប់ហើយមិនបាននិព្វានទេ Inside or outside? ដូចសួរថា Is Nibbana inside or outside? នៅ inside To achieve, to realize that Nibbana, you have to practice this mindfulness-based vipassana meditation. Without this, it is not possible to achieve Nibbana, whether Buddhist, even Buddhist monk. ព្រោះថាបើសិនបើយើងមិនបានចម្រើនស្តបដ្ឋានវិបស្សនាទេមិនអាចដើម្បីបាននៅព្រះនិព្វាននឹងកើតទេសូម្បីតែអ្នកបួសនឹងក៏ដោយតែកាលណាអត់ធ្វើតាមផ្លូវហ្នឹងគឺវាអត់បានទេ You understand? But many traditional Buddhist people think that Nibbana is somewhere else we cannot achieve, but we have to pray for this, pray, can I achieve Nibbana by offering flowers, waters, candlelights to the Buddha? It is almost impossible. ជាទូទៅគឺបើនិយាយតាមអ្នកកាន់ពុទ្ធសាសនាបែបប្រពៃណីវិញគឺដោយមិនគិតដើរតាមផ្លូវនឹងដើម្បីទៅព្រះនិព្វានទេព្រោះថាយល់ថាព្រះនិព្វាននឹងវានៅឯណាផ្សេងអញ្ចឹងហើយដើម្បីបាននៅព្រះនិព្វាននឹងត្រូវធ្វើទានដោយការឲ្យទានផ្កាយផ្កាអុជទានអីនឹងជាដើមគិតថាទាំងអស់ហ្នឹងជាផ្លូវដើម្បីបាននៅព្រះនិព្វាន I divided Buddhist people two groups. One group is traditional Buddhists, another group is educated Buddhists. អាត្មាភាពបានបែងចែកពុទ្ធសាសនិកចេញជាពីរប្រភេទពុទ្ធសាសនិកមួយគឺពុទ្ធសាសនិកបែបប្រពៃណីពុទ្ធសាសនិកមួយទៀតគឺពុទ្ធសាសនិកបែបបានសិក្សារៀនសូត្រត្រឹមត្រូវ Traditional Buddhists enjoys performing puja. Do you know puja? Offering different things to the Buddha. ពុទ្ធសាសនិកដែលជា traditional មានន័យជាប្រពៃណីហ្នឹងគឺនិយមការបូជាផ្កាបូជាធ្វើពិធីនឹងច្រើនហ្នឹងគឺ traditional មានន័យថាប្រពៃណីអូខេ This word puja ស្គាល់ពាក្យថាបូជា Yeah, many traditional Buddhists do this, but is it something wrong when they do this? You can ask, but nothing wrong. But it doesn't bring us to Nibbana. លោកថាការធ្វើអញ្ចឹងមិនឈ្មោះថាជាខុសអីទេប៉ុន្តែមិនមែនជាផ្លូវទៅកាន់ព្រះនិព្វានពិតអញ្ចឹងគាត់នៅវាដើរខុសផ្លូវទៅកាន់ព្រះនិព្វានពិតវានៅវៀងនៅឡើយ Offering candlelights, offering flowers, offering meals to the Buddha, nothing wrong, but it is not enough to achieve the final goal of Nibbana. Okay. ការដែលយើងបូជាចំពោះព្រះពុទ្ធដោយថ្វាយចង្ហាន់ដល់ព្រះអង្គការបូជាផ្កាការបូជាអីផ្សេងដែលយើងធ្វើហ្នឹងគឺមិនមែនជារឿងខុសទេប៉ុន្តែមិនមែនជាគោលដៅ direct ទៅកាន់ព្រះនិព្វានឡើយ I ask very often if you see a man who is always there in the primary school since he was young up to 80 years old. If you see this guy always in primary school, do you see ugly or lovely? អាត្មាភាពតែងតែសាកសួរថាវិញបរិសម្នាក់ដែលកំពុងស្ថិតនៅក្នុងសាលាថ្នាក់បឋមសិក្សាសួរថាមនុស្សហ្នឹងជាមនុស្សអាក្រក់ឬក៏ជាមនុស្សគួរស្រឡាញ់ You understand? This one is always there in the primary school since he was young or since she was young. This primary school even 80 years old. This is really ugly to see. Always primary school, nothing to do and no achievement at all. Okay. បើសិនបើយើងនៅតាមតែ primary មាននៅតែថ្នាក់បឋមនឹងរហូតតាំងពីកូនក្មេងរហូតដល់មនុស្សខ្លាចជាវ័យចំណាស់ហើយដល់18ដល់30អីហើយសួរថាយើងបាទណាគួរឲ្យជាទីស្រឡាញ់ទៀតអត់
So puja is always is not enough. Something nothing wrong in the but puja, but it is not enough. We have to go over that to achieve nibbana. ចឹងពាក្យថាបូជាដែលយើងនិយមធ្វើហ្នឹងវាអត់មានអីខុសទេប៉ុន្តែវាមិនគ្រប់គ្រាន់យើងមានន័យថាវាប្រៀបដូចជានៅតែថ្នាក់បឋមនឹងដដែល Many traditional people follow this puja, performing religious rites and rituals that bring nothing. It is very similar to the Christian and Muslim and any other religion. លោកថាបើសិនជានៅតបត្រឹមការបូជាតែត្រឹមហ្នឹងទេអត់មានអីខុសគ្នាពីពួកមូស្លីមពួកដែលពួកគ្រីស្ទានដែលជឿលើលទ្ធិGod ហ្នឹងហើយបូជាដូចគ្នា They have their puja. The Buddhists have their own puja. The puja is the same. យើងក៏មានការបូជាពួកនោះក៏មានការបូជាដែរ So if you see someone who is always offering, has never practiced this meditation, is he or she always a primary school or maybe graduate degree? Okay. បើសិនជាយើងស្ថិតនៅក្នុងតែការបូជាអញ្ចឹងតែរហូតអញ្ចឹងសួរថាតើគាត់ឡើងថ្នាក់ពីបឋមសិក្សាហ្នឹងទៅថ្នាក់បរិញ្ញាបត្រអីអាចទទួលបរិញ្ញាបត្រអីបានដែរឬទេ If he or she is a grown up or still like a child when he or she is doing this even from a young age to the oldest នឹងប្រៀបដូចជាកូនក្មេងនៅអាយុ80អាយុប្រហែលនៅតែកូនក្មេងដដែលចឹង You understand? Yeah, this is the reason I'm teaching this meditation. This morning I ask every one of you, mindfulness is within you or outside you? In you or outside you? In. This mindfulness is in. Not only in us, but also in every human being. Okay. ដោយដែលអាត្មាបានធ្វើពីព្រឹកមិញថាតើការបដិបត្តិស្តបដ្ឋានវិបស្សនាឬក៏ស្តបដ្ឋានវិបស្សនាវាមាននៅចំពោះតែអាត្មាភាពឬក៏មាននៅចំពោះបុគ្គលគ្រប់រូបហើយចម្លើយគឺឆ្លើយថាមានចំពោះបុគ្គលគ្រប់រូបទាំងអស់ឲ្យតែជាសត្វ On that mindfulness, this should be base and foundation. On that mindfulness, we try to develop a concentration. When you have a good enough concentration, you see things, everything changing. Everything is not permanent. Anicca. Okay. ចឹងហើយយើងត្រូវការចម្រើនស្តបដ្ឋាននឹងឲ្យបានគ្រប់គ្នាដើម្បីជាប្រយោជន៍ឲ្យបានសមាធិនៅពេលដែលបានសមាធិហើយចិត្តនឹងអាចមើលឃើញសង្ខារធម៌ទាំងអស់នោះថាជាអនិច្ចាបាន Anicca is not too far away from us. I often said, look at yourself when you were 60 years old. Now, is it the same or different? Different, totally different. You see, anicca is just on you, but we don't have any mindfulness. We don't have any attention. This is the reason that we can achieve the vipassana jnana. សួរថាពាក្យថាអនិច្ចាបាក់មើលមែនបាក់មើលឲ្យឃើញអនិច្ចាអត់ពិបាកទេយើងថាលោកថាងាយបើសិនបើចង់មើលឃើញអនិច្ចាយើងពីក្មេងអាយុប្រហែលឆ្នាំឥឡូវហ្នឹងអាយុប្រហែលឆ្នាំហើយវាប្រែមិនអានឹងឯងគឺជាសភាវៈនៃអនិច្ចាប៉ុន្តែក្នុងរយៈពេលហ្នឹងសួរថាយើងដែលបានមើលអញ្ចឹងអត់ដល់អត់បានមើលទៅអត់ឃើញសភាវៈនៃអនិច្ចាហើយកាលណាអត់ឃើញសភាវៈនៃអនិច្ចាធម៌នឹងកើតឡើងគឺវាអត់មានវិបស្សនាញាណនឹងឯង Like yesterday I said this, our life is Dhamma. That Dhamma is telling about the Dhamma. Dhamma is telling about the Dhamma. We ignore. Okay. ដោយដែលអាត្មាបានសម្ដែងកាលពីម្សិលមិញហើយជីវិតគឺជាធម្មៈហើយធម្មៈនោះក៏ប្រាប់សភាវៈខ្លួនឯងនោះថាជាធម្មៈអត់មានអីផ្សេងក្រៅពីធម្មៈទេ For example, the Rupa Khanda, first one. Rupatiti Rupan. Every time it is changing, it is called Rupa. ដូចជាពាក្យរូបខណ្ឌឬក៏ហៅរូបធម៌ដែលយើងតែងតែបានស្គាល់បានឮហ្នឹងព្រោះមានវចនដ្ឋថារូបតៃតិរូបាមានន័យថាវាជាសភាវៈដែលចាំតែប្រែ
If you see today from yesterday, today is different from yesterday. មើលសភាវៈដូចកាលពីថ្ងៃនេះហើយនឹងម្សិលមិញហ្នឹងគឺវាអត់ដូចវាឆេងរហូត So some people life is Dhamma. Some people life Dhamma is unbelievably changed. Yesterday is strong enough, today fall down. Okay. មកណាដូចអូខេដូចជាម្សិលមិញគឺមានកម្លាំងខ្លាំងដល់ម្សិលមិញមានកម្លាំងខ្លាំងតែដល់ព្រឹកមិញពេលព្រឹកហ្នឹងគឺមានកម្លាំងខ្សោយធ្វើឲ្យដួលសន្លប់អីចឹងទៅ So we are always trying to make us beautiful, but always our life Dhamma shows us ugly. You are ugly. The truth is ugly, but you try to make us beautiful. យើងព្យាយាមធ្វើឲ្យល្អឲ្យជាទីពេញចិត្តឲ្យជាទីត្រេកត្រអាលប៉ុន្តែតាមពិតទៅដោយសារឡាយហ្នឹងវាជីវិតហ្នឹងវាជារបស់អាក្លីមានតែរបស់គួរខ្ពើមប៉ុន្តែយើងអត់គួរចេះតែព្យាយាមធ្វើថាកុំឲ្យវាគួរខ្ពើម We try to make ourselves beautiful. If there's no one who makes us beautiful, if one is not beautiful, he will not get that woman. He will not get married. Please. If one is not beautiful, he will never find a girl like that. Okay. បើសិនជាវណ្ណៈយល់ថាជីវិតរបស់ហ្នឹងជីវិតហ្នឹងវាអត់វាក្រិចទេគឺមិនយកប្រពន្ធទេដោយសារ So he made beautiful like this. Beautiful នឹងហើយបានយកប្រពន្ធ Okay. When he was a monk, he shaved hairs, no beauty at all. But he had the hairs, now phone combing the hairs, and he found a girl and married. Okay. Okay. ណាយល់ហើយយល់ណាមានន័យថាការនៅបួសគឺកោតងោលទៅវាអត់មើលអីឃើញស្អាតទេឥឡូវមានសក់មានអីត្រូវសិតសក់សិតអីឲ្យស្អាតចឹងទៅដើម្បីមើលទៅវាកើតរាគៈយល់ទេហើយសពថ្ងៃហ្នឹងសត្វលោកទាំងអស់ហ្នឹងគឺអញ្ចឹងមានវណ្ណៈហ្នឹងជាដើមណានៅបួសសុកមិនសឹកមកយកប្រពន្ធអីចឹងទៅ Actually, we try to make beautiful, but life Dhamma shows us always you are not beautiful, you are ugly, you must realize yourself. Okay. អញ្ចឹងមានន័យថាមនុស្សទូទៅដែលយើងអ្នកមានកលេសហ្នឹងតែងតែចង់ឲ្យបានស្អាតតែទៅលើរបស់ដែលអត់ស្អាតគឺជីវិតរបស់យើងហ្នឹងគឺវាជារបស់អត់ស្អាតទោះបីយើងខំកែវាយ៉ាងម៉េចក៏វានៅតែបង្ហាញពីលក្ខណៈអត់ស្អាតរបស់វាដដែល So I mean the Dhamma, life is Dhamma. That Dhamma is not too far away ourselves, but we need only mindfulness. Okay. Sati. អញ្ចឹងហើយជីវិតយើងនឹងវាជារបស់កក្រិចនឹងឯងដើម្បីដោះស្រាយពីរបស់កក្រិចនឹងកុំឲ្យវាឲ្យរួចផុតពីរបស់កក្រិចនឹងយើងត្រូវការសតិនឹងឯងដើម្បីអភិវឌ្ឍជីវិតរបស់យើងឲ្យចេញផុតពីភាពកក្រិចនឹង So look, Sati, I explain here according to the Buddhist scripture, Sati, mindfulness or being aware, we have the four qualities, Lakkhana, Rasa, Pachupatthana, Padattana. Here I write down. អញ្ចឹងហើយពាក្យថាសតិហ្នឹងអ្វីដែលអាត្មាចង់បញ្យល់ក្នុងទីនេះសតិហ្នឹងវាមានលក្ខណៈមានចំណុចសំខាន់4យ៉ាងរបស់វាគេហៅថាលក្ខណៈទីចតុកៈលក្ខណៈទីចតុកៈហ្នឹងវាមានលក្ខណៈរសៈបច្ចុប្បដ្ឋាននិងបតតដ្ឋាន So Lakkhana means the characteristic of Sati. The characteristic Sati here the Buddha explained, I try to translate from this Pali words. The nature of Sati is just mindful of the sense object. ចឹងពាក្យថាសតិនឹងមានលក្ខណៈរបស់វាលក្ខណៈនឹងមាននាមស្គាល់ថាលក្ខណៈនឹងគឺជាគ្រឿងសម្គាល់ចឹងគ្រឿងសម្គាល់របស់សតិនឹងគឺមានន័យថាការដែល sense object, it is aramana. បាលីលោកជឿ Yeah. Lakkhana.
ละขณะมีในทาง The nature of a sati is just mindful of the sense object. โอเคចឹងមានន័យថាលក្ខណៈរបស់សតិហ្នឹងគឺតាមតាន់នៅអារម្មណ៍ Normally you walk, but you don't try to be mindful, right? Like a robot. You press on the schedule the whole day and do everything like robot. There's no mindfulness at all. យើងប្រៀបដូចជានៅពេលដែលយើងដើរដែលអត់មានសតិនៅជាមួយនឹងយើងប្រៀបដូចជាមនុស្សយន្តចឹងតែវាអត់ If we are mindful, it's like life constructed by greed becomes bored. ជីវិតយើងដែលត្រូវមានន័យថាត្រូវសាងឡើងដោយលោភៈនឹងឯងយូរទៅវានឹងធ្វើឲ្យយើងធុញទ្រាន់នឿយណាយ We say busy. Look how busy we are. We just do the whole at home, in the kitchen, in the living room, upstairs, walking around the whole day. Oh, I'm busy at home. But the place is the same. Like when I'm from his home to the school, from school to his home, and taking care of the children and working. Busy. Actually, the same place. We are busy. មួយថ្ងៃយើងតែងតែរវល់ក្នុងអារម្មណ៍របស់កាមគុណឧទាហរណ៍នៅផ្ទះហ្នឹងគឺរវល់តែរឿងដាំបាយរឿងញ៉ាំរឿងងូតទឹករឿងដើរចុះដើរឡើងក្នុងផ្ទះហើយដូចជាវណ្ណៈរាល់ថ្ងៃហ្នឹងវល់តែរឿងទៅផ្ទះមកសាលារៀនទៅ take care ប្រពន្ធកូនទៅវល់ការងារអីផ្សេងចឹងទៅវាអារម្មណ៍នៅក្នុងវានៅតែក្នុងអារម្មណ៍ដដែលហ្នឹងឯង So when you are busy, you press the schedule and you follow everything according to the schedule. The same schedule every day. We are this busy every day in the same problem, the same situation. យើងនៅជាមួយបញ្ហាដដែលហ្នឹងរាល់ថ្ងៃ Only there when you practice, you listen to the Dhamma, you learn the Dhamma, you practice mindfulness-based vipassana meditation, and you get benefit from the life. Otherwise, we are losing. Okay. បើសិនបើយើងអត់បានបប្រតិបត្តិនៅសតិប្បដ្ឋានវិបស្សនាទេមានសតិទេជីវិតយើងនឹងអត់មានន័យអីទេគឺវាបាត់បង់ឱកាស So we are working every day with mindfulness or without mindfulness. So this is the problem. See, we are like a robot, right? Robot is just pressing on the button and robot is working itself and no mindfulness at all. If we are not mindful of what we are doing, we are no different from robot. បើសិនបើយើងអត់មានសតិទេគឺអត់មានអីខុសគ្នានឹងមនុស្សយន្តទៅព្រោះមនុស្សយន្តគេចុចកលិះទៅវាធ្វើការតាមរឿងរបស់វាហើយដូចគ្នាដែរកាលណាយើងធ្វើការសប្តាហ៍ថ្ងៃហ្នឹងយើងរស់នៅក្នុងជីវិតប្រចាំថ្ងៃកាលណាអត់មានសតិទេក៏អត់មានអីខុសគ្នាពីមនុស្សយន្តនឹងដែរព្រោះវាអត់មានសតិ How we are, what a great loss with our life. If we are not mindful, we are like a robot, but look again around us, the animal, like dogs, they have no sense of mindfulness at all. Okay. អញ្ចឹងសួរថាជីវិតយើងនឹងមិនខាតបង់ដល់ធំទេឬបើសិនបើយើងមិនមានសតិអញ្ចឹងមិនខុសគ្នាអីពីនឹងសត្វដេរិឆានទាំងឡាយទេដែលពួកគាត់អត់មានឱកាសមានធម្មសញ្ញាដើម្បីកំណត់ដឹងធម៌បាន When I started practicing this walking meditation, I didn't know before I can practice this walking meditation. When I started practicing this walking meditation, a thought appeared in my mind. When before I didn't do this mindfulness meditation, I am no different from dog walking around me. Okay, កាលពីមុនអាត្មាភាពបានបប្រតិបត្តិសតិប្បដ្ឋានដោយការដើរចង្ក្រមអីជាដើមហ្នឹងអាត្មាភាពក៏មិនបានយល់ថាខ្លួនឯងហ្នឹងខុសពីសត្វឆ្កែដែរដល់ពេលបានបប្រតិបត្តិទៅបានដឹងថាកាលពីមុនមកអញដើរដូចតែឆ្កែដែរតែថាអត់មានសតិនៅក្នុងនឹងទេ But dog and human, animal and human are totally different.
Because according to the scientific research, here our brain, the frontal part of our brain, 40% of the brain is a kind of learning skill, understanding, emotional caring, education. So many things, good things here. 40 parts of the brain is human belongs. But animal has only, dog has 7.5 or cat has 3.5. The sense of understanding brain. The human is different from animal. មនុស្សនិងសត្វដែលរឆានហ្នឹងវាមានលក្ខណៈខុសគ្នាហើយបើនិយាយតាមបែបវិទ្យាសាស្ត្រនិយាយថាមនុស្សហ្នឹងមានការ emotional និង so many positive things here in front of the cortex មានគេហៅ emotional ខ្មែរហើយអតីតការដឹងសោយអារម្មណ៍ការសោយអារម្មណ៍នឹង show you here មានលក្ខណៈ This is the brain that the color of the pink color is 40% of the brain that belongs to positive phenomena like understanding, learning skill, problem solving, serious thinking, reasoning, everything's here. Good things. This is only human part of the brain, not an animal. លោកថានេះហាកន្លែងដែលជួបពលរឿងត្រូវទាំងអស់ហ្នឹងដែលមនុស្សអាចធ្វើកើតហ្នឹងគឺមានដល់ទៅ 40% តែសម្រាប់សត្វដេរិឆានមានតែ 3% ទៀតនេះនិយាយតាមវិទ្យាសាស្ត្រដែលគេស្រាវជ្រាវណាគេកំណត់មក This is the reason why mindfulness-based vipassana meditation is important in these days because like I'm now 33 years of my monk life. At the beginning I didn't know this because when I used the internet 2011 I started connecting the world. I started realizing that how science identifies who we are. Okay. អញ្ចឹងពីមុនមកក៏លោកអត់យល់ដែរហើយក្នុងជីវិតអ្នកបួសហ្នឹងក៏អត់បានយល់ពីរឿងអស់ហ្នឹងទេតែដល់ក្រោយមកបានស្រាវជ្រាវរៀនសូត្រពធហ្នឹងហើយរួមជាមួយនឹងបើកចិត្តដើម្បីសិក្សាពាក់ព័ន្ធនឹងរឿងវិទ្យាសាស្ត្រនឹងតាមរយៈការស្រាវជ្រាវនឹងក៏បានឃើញព័ត៌មានពាក់ព័ន្ធនឹងចំណុចទាំងអស់ហ្នឹងវាសមស្របទៅនឹងអ្វីដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងពយល់ប្រាប់ So Buddhism cannot change but this mindfulness meditation can change human life. ពុទ្ធសាសនាដែលយើងប្រើពាក្យ Buddhism ណាអង្គការមួយដែលឈ្មោះថាកុំប្រើពាក្យពុទ្ធសាសនាអង្គការមួយដែលគេហៅថាអង្គការពុទ្ធនិយមអញ្ចឹងចុះប្រើពាក្យ Buddhism ណាมันអាចដូរជីវិតយើងបានទេតែបើធម្មៈបើសតិប្បដ្ឋានបើសតិនេះអាចដូរជីវិតយើងបាន At the same time I don't want to say that Buddhism is wrong. If Buddhism is a kind of religion, of course, it is religion. Why? It goes by its faith. អត្ថភាពមិនចង់និយាយថាស្អីគេខ្ញុំប្រែមើលអង្គការនេះកុំដាក់ពាក្យពុទ្ធសាសនាអង្គការពុទ្ធនិយមខុសទេប៉ុន្តែអង្គការ Buddhism is not wrong. Buddhism is nothing wrong, but it goes by its own faith. មានន័យថាអង្គការពុទ្ធនិយមមិញហ្នឹងវាមិនមែនខុសទេប៉ុន្តែក៏វាប្រព្រឹត្តទៅតាមតែជំនឿរបស់ខ្លួន But the problem is they don't understand the Dhamma. Even Buddhist people don't understand the Dhamma. បាទព្រោះតែអត់យល់ពធនឹងឯងសូម្បីតែអ្នកដែលថាខ្លួនជឿលើពុទ្ធនិយមហ្នឹងក៏វាអត់យល់ពធនឹងទៀត So I often say this is smart age, smart technology time. The smart devices that I use, phone, iPad, can make people enlightened. Animal can do nothing with this. អូខេអញ្ចឹងបច្ចេកវិទ្យាអ្នកដែលស្រាវជ្រាវរកបច្ចេកវិទ្យាថ្មីៗដែលអាចឲ្យយើងប្រើsmartphone បានឬក៏ប្រើ iPad ប្រើអីនឹងបានហ្នឹងគឺមានតែមនុស្សវាធ្វើកើតគឺ
animal សត្វដែលរិឆានទាំងឡាយហ្នឹងមិនអាចធ្វើរឿងអស់នឹងកើតទេ Even when I'm doing walking meditation, my phone remember how many steps I walk. I don't remember. Actually, my phone knows smarter than I do. អូខេអញ្ចឹងមានន័យថា smartphone ដែលគេធ្វើមកឬស្អីហ្នឹងគេបញ្ចូលព័ត៌មានទៅសូម្បីតែយើងដើរប្រហែលជំហានប្រហែលគីឡូហ្នឹងក៏យើងអាចដឹងបានដែរលោកថាប្រកែជាងខ្លួនលោកមិនអាចចាំបានទេអញ្ចឹងតែ smartphone អាចកំណត់ឲ្យយើងបានអញ្ចឹងសួរថាហ្នឹងវាជារឿងរបស់នរណារឿងរបស់មនុស្សអ្នកធ្វើ Of course, technology has strength and weaknesses, but we shouldn't follow weaknesses, we follow the strength. អូខេលោកថាតាមពិតទៅអា technology ហ្នឹងគឺបច្ចេកវិទ្យាហ្នឹងវាមានចំណុចខ្លាំងនិងចំណុចខ្សោយអញ្ចឹងយើងកុំតាមចំណុចខ្សោយរបស់វាចំណុចខ្សោយរបស់វាហ្នឹងអីគេថតរូបកុហកថ្ងៃមិញហ្នឹងអាហ្នឹងហៅចំណុចខ្សោយយល់ទេអាហ្នឹងសិតរឿងចំណុចខ្សោយហើយរឿងដែលឲ្យកើតរឿងអត់ប្រយោជន៍ត្រូវមាត់គ្រូណាអញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាវាមើលឲ្យការរាគៈអីផ្សេងទាំងអស់ការទោសៈទាំងហ្នឹងគឺហៅចំណុចខ្សោយដល់ចំណុចខ្លាំងគឺស្ដាប់ធម៌យកមកស្ដាប់ធម៌យកមករៀនធម៌ហ្នឹងចំណុចខ្លាំង Even in this smart age, the Dhamma reveals, the Dhamma opens to even smart devices. ឃើញលើខ្ញុំនិយាយអស់ណាលោកទុំនិយាយមកតាមក្រោយខ្ញុំអញ្ចឹងឲ្យណាប្រែឲ្យណាចឹងមានន័យថាសូម្បីតែធម៌ហ្នឹងយើងដែលប្រើ smartphone មកអីហ្នឹងយើងអាចស្ដាប់ធម៌បានមិនចឹងហើយមិនមែនតែមួយគ្រឿងណារាប់រយរាប់ពាន់គ្រឿងវាមាននៅក្នុងហ្នឹង So I mean the Dhamma is always right, always adjustable with any time, any age, always true. This is the Buddha said Satcha. Okay. ធម្មៈធម៌តែហៅថាធម្មៈឬក៏ធម៌ហ្នឹងវាជារបស់ពិតអញ្ចឹងវាអត់មានកិច្ចផុតពីរបស់ពិតបានទេអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធប្រើពាក្យបាលីមួយទៀតថាសច្ចៈភាសាវាពិត And here when you are just simply paying attention to your own breath or paying attention to your own touching point when you're walking, at that attention shining your gray matter, what is related to learning skill, memory, understanding, here the point, pink color. Okay. This is called gray matter in the brain. អញ្ចឹងនៅពេលដែលយើងចម្រើនសតិប្បដ្ឋានមានការដើរចង្ក្រមបើកំណត់ដឹងត្រង់ចំណុចដែលប៉ះនឹងជាដើមទាំងអស់ហ្នឹងវា affect មានន័យថាវាជះឥទ្ធិពលទៅដល់រូបរាងកាយរបស់យើងមានដូចជាខួរក្បាលជាដើមហ្នឹងវាធ្វើឲ្យដូរដូរកន្លែងពណ៌ដែលលោកថាពណ៌ក្រេណាពណ៌ប្រផេះណាអញ្ចឹងបុគ្គលដែលមានការចម្រើនសតិប្បដ្ឋានឬមានធម៌ច្រើនហ្នឹងវាធ្វើឲ្យហើយនិយាយខ្មែរយើងនិយាយស្រួលស្ដាប់ថាចិត្តចរូបវាកើតរូបល្អវាកើត There are three areas changed in two ways by practicing this mindfulness based vipassana meditation ការដែលយើងបប្រតិបត្តិសតិប្បដ្ឋានវិបស្សនាហ្នឹងវាធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងវាអាចប្រែឬវាអាចដូរទៅជា3ត្រង់មានចំណុច3ធំ The scientist says function change and structure change អ្នកវិទ្យាសាស្ត្របាននិយាយថា function ក្នុងហើយមុខងារហ្នឹងវាដូរ structure change ហើយនឹង structure រចនាសម្ព័ន្ធដូរតែយើងពិបាកស្ដាប់ So three areas in the brain changed by practicing this mindfulness meditation in two ways. One way is structure change, another way is function change. អញ្ចឹងដូចដែលបញ្ជាក់មិញហើយថាវាមានដូរមុខងារហើយនឹងដូររចនាសម្ព័ន្ធរបស់វា So you can see how mindfulness is important even in smart technology age. គឺសួរថាតើការបដិបត្តិសតិប្បដ្ឋានវិបស្សនាសួរថាសំខាន់យ៉ាងណាសូម្បីតែនៅក្នុងយុគសម័យនៃវិទ្យាសាស្ត្រដែលចម្រើន When you just pay attention to the touching point, each touch attention, that attention brush up the gray matter, the color becomes pink very strongly. Okay. ចឹងមានន័យថានៅពេលដែលយើងចម្រើន
ស្ដេចថានឹងជាប់រហូតដល់យកសតិទៅកំណត់ដឹងត្រង់កន្លែងប៉ះហ្នឹងគឺវាជាបច្ច័យធ្វើឲ្យខួរក្បាលរបស់យើងហ្នឹងដែលថាសាច់ខួរក្បាលរបស់យើងដូរទៅជាពណ៌ភីងទៅជាពណ៌ផ្កាស៊ីចម្ពូ So this is structure change. នេះហើយគេហៅថា structure change មានន័យថារចនាសម្ព័ន្ធវាដូរ At the same time, when the color becomes strong, your memory established inside itself, your memory will not lose even when you are old. Okay. ចឹងនៅពេលដែលយើងចម្រើននឹងស្ថាបដ្ឋាននឹងរឿយៗទៅគឺខួរក្បាលសាច់របស់ខួរក្បាលហ្នឹងក៏វាដូរទៅជាពណ៌ផ្កាឈូកហ្នឹងវាជាបច្ច័យឲ្យយើងងាយចងចាំមានន័យថាទោះបីយើងអាយុច្រើនក៏នៅតែការចងចាំរបស់យើងនឹងល្អដែរ Now you understand how sati, practice of sati is working with even these days. Okay. ញញោមអាចមើលឃើញផ្ទាល់ហើយថាតើចំណុចសំខាន់នៃការចម្រើនសតិប្បដ្ឋានហ្នឹងវាមានសារៈសំខាន់យ៉ាងណានៅក្នុងយុគសម័យបច្ចុប្បន្នហ្នឹង When many old people lose their memory because they don't practice mindfulness when they are young. Sometimes I'm really happy because I started when I was 21 years old. I practiced this mindfulness meditation. I'm now 57. Still my brain is okay. I don't lose anything. Okay. មានន័យថាដែលយើងចាស់ទៅហើយយើងតែងតែភ្លេចភ្លាំងច្រើនហ្នឹងដោយសារយើងអត់បានចម្រើនសតិប្បដ្ឋាននឹងឯងអញ្ចឹងលោកថាលោក lucky ដែរជាទាំងនិយាយថាមានសំណាងដែរលោកបានបួសរៀនតាំងពីអាយុ20ឆ្នាំជាងហ្នឹងហើយមកដល់ម៉ោងនេះការចងចាំនឹងនៅតែមានកម្រិតមួយដែលហៅថាល្អនៅឡើយ This is I said often the younger the better to practice this mindfulness meditation អាត្មាភាពតែញញរត់តែក្មេងរត់តែល្អក្នុងការបដិបត្តិនៅសតិប្បដ្ឋានវិបស្សនានេះឯង And here the function change structure change one place another place is the hippocampus is also supporting the gray matter to memory to have a good memory to have a good learning skill Okay មកកន្លែងទៀតដែលអ្នកវិទ្យាសាស្ត្រគេប្រើពាក្យថាលោកគូកន្លែងហ្នឹងគេហៅថា in the middle amygdala becomes a little bit bigger វាជាឧបករណ៍សម្រាប់ជំនួយដល់ការចងចាំរបស់យើងចឹង Yeah, this is only when you are doing this mindfulness meditation. No prayer can do. No prayer can do it. But if you just go to the body tree and boiling water, it doesn't work. But actually, when you just mindful of this, mindful of whatever you are doing, the gray matter becomes stronger. You don't lose memory. This is scientific benefits, not religious benefits. It doesn't go by belief, but it goes by practice. Okay. ចឹងលោកចង់បញ្ជាក់ថាការដែលឲ្យបានខួរក្បាលយើងឬក៏ហៅថាសតិដែលហៅថាបញ្ញាយើងឬក៏សតិការចងចាំរបស់យើងនឹងកាមានគ្រប់គ្រាន់មិនមែនទៅសោចទឹកដើមពោធិ៍ព្រឹកហើយកាបញ្ញាទេអត់អាចទេណាទៅដល់ការបូជាអីផ្សេងៗអាចទេមានវិធីមួយគត់គឺបដិបត្តិស្ថាបដ្ឋានវិបស្សនានឹងឯងទៅអាចដោះស្រាយរឿងការចងចាំនឹងបានWhen I was in Europe, my trip manager from Spain, his name is Dr. Carlos. He's over 60 years old. He's a doctor. He said, well, as soon as I arrived his home, he said, Aisha, forgive us, we are not Buddhists because we practice Dhamma. We don't need to follow Buddhism. We can do what Buddhist people do. This is the reason we don't want to be Buddhist. He said that to me. និមន្តអាត្មាទៅប្រទេសអឺរ៉ុបហ្នឹងគាត់ជាអ្នកចាត់ចែងការងារទូទៅហ្នឹងគាត់ថាខ្ញុំសុំគុំជាពុទ្ធសាសនិកអីណាគុំជាពុទ្ធសាសនិកនិយមអីដោយសារគាត់អត់អាចដើរតាមពិធីដែលពុទ្ធសាសនិកសពថ្ងៃហ្នឹងនិយមធ្វើកើតទេយើងដូចគណៈថាយើងនិយាយOkay, មានន័យថាពុទ្ធសាសនិកនិយមហ្នឹងគឺនិយមតែធ្វើរឿងការបូជាអីផ្សេងៗហ្នឹងតែដល់ការតាមចឹងគាត់សុំតែបដិបត្តិធម៌ទេគាត់អត់សុំធ្វើជាពុទ្ធសាសនិកទេ
The Carlos is really lovely. When I was there, he has always a Buddha image in his pocket. Wherever I arrive in a hotel, he put this image, he just put in my head. Here's a Buddha. Okay. Bây giờ quạt lục tận đó có rồi Phật rút lục thế này Phật chẳng tục lùng chặt thôi mạch tới bộ chiên mạch rừng mà lùng chặt tới. And I said, Carlos, you have Buddha, you have a Dhamma, mindfulness, then you have a Sangha like me. That's all. That's good enough. The Buddha wanted this. Okay. Ban chỉ lục thả lấy miền Phật hơi, miền Phật thua hơi. Miền đại chia đầm nang phong miền lục hơi, chẳng như mó hay cướp ấy lên tới cả ấy tiệt đấy. We need a Buddha, Dhamma, Sangha, triple gems, taking refuge in that. Buddham Sanam Gacchami, Dhammam Sanam Gacchami, Sangham Sanam Gacchami. Can you say it? ថាទាំងអស់នេះពុទ្ធធាងសារណាំកិច្ឆាមិធម្មំសារណាំកិច្ឆាមិសង្ឃំការណាំកិច្ឆាមិ Sadhu, sadhu, sadhu. This is my sadhu, my sadhu. I want to say sadhu. This is the reason. Can you say it? So when I was in Europe, this is the reason they love me so much. Carlos in all over Europe. I visited Spain, Italy, Germany, Austria, 4 countries. But they do the same thing. They practice the same technique that I teach them. Okay. Nak chặt chẽ. ពេញចិត្តនឹងការសម្ដែងការពោលពធប្រាប់របស់លោកក៏ចាត់ចែងដំណើររបស់លោកបានទៅ4ប្រទេសហើយ4ប្រទេសហ្នឹងគឺបដិបត្តិសតបដ្ឋានទាំង4ប្រទេសចឹងចំណុចដែលមិញខ្ញុំអត់ទាន់បានប្រែកន្លែងចំណុចមុននឹងសូត្រពុទ្ធសរណង្គិឆាមិហ្នឹងលោកចង់និយាយថាបើសិនជាយើងមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងនឹងគឺវាគ្រប់គ្រាន់ហើយណាខ្ញុំឃើញចំណាំបើសិនជាខ្ញុំប្រើពាក្យបុទ្ធិសឹមនឹងថាពុទ្ធសាសនានឹងខ្ទាស់គ្នានឹងពាក្យពុទ្ធធាងសរណង្គិឆាមិចាំមិនពិបាកកន្លែងហ្នឹងចាំមិនផ្សំហ្នឹងមានញោមគាត់ឆ្ងល់កន្លែងហ្នឹងថាមិនលោកញោមនឹងតាណាបាត់ហើយញោមមកគាត់ថាលោកដូចអត់នេះបំបត្តិពុទ្ធចោលតាមពិតគឺពាក្យយូរណាពាក្យបុទ្ធិសឹមដែលពួកអង្គលើវាសម្គាល់ហ្នឹងមិនមែនដោយពាក្យពុទ្ធសាសនាខ្មែរប្រហែលទេយកចឹងលោកប្រើក្នុងន័យជាភាសាអង្គគ្លេស So what I want to mean here is Dhamma. Sati is a Dhamma. That Dhamma doesn't go against any people, any nationality, any ethnic background, any religion, any tradition. But Dhamma really harmonize everyone with the teaching of Buddha. Okay. អញ្ចឹងអ្វីដែលលោកចង់និយាយសតិហ្នឹងគឺវាជាទូធម្មៈហើយកណាវាជាទូធម្មៈគឺវាពាក់ព័ន្ធដល់មនុស្សគ្រប់រូបទាំងអស់វាអត់ទៅប្រឆាំងនឹងមនុស្សគ្រប់រូបឬសាសនាណាឬក៏លទ្ធិណាមួយទេអញ្ចឹងធម្មៈហ្នឹងវាមានបង្រៀនតែនៅក្នុងនេះអានេះមានបង្រៀនតែនៅក្នុងពាក្យព្រាមបដៅរបស់ព្រះអង្គគឺហៅថាពុទ្ធសាសនានឹងទេមិនបុddhismទេណាគឺពុទ្ធយើងប្រើពាក្យខ្មែរយល់ទេ And I don't say to stop the offering Buddha or pouring the water on the Bodhi trees. I don't say to stop it, but we have to respect the tradition and culture. But this is not enough, what I want to mean. This is not really enough. Okay. អាត្មាក៏មិនមែនមានន័យថាឈប់ទៅបូជាព្រះពុទ្ធដោយការបូជាផ្កាឬអីមិនបដិសេធទាំងអស់នោះទេប៉ុន្តែគាត់នៅចង់បញ្ជាក់ថាធ្វើប៉ុណ្ណឹងអត់គ្រប់គ្រាន់សម្រាប់ទៅរកព្រះនិព្វានទេណាអត់គ្រប់គ្រាន់ទេ It is a beautiful culture and tradition anyway, but this is not enough to achieve Nibbana. To achieve Nibbana, without this practice of mindfulness-based vipassana meditation, it is impossible. Okay. បើមិនបានបដិបត្តិស្វត្ថិវិបស្សនាទេគ្មានផ្លូវដែលអាចទៅបានព្រះនិព្វានដោយដែលយើងនិយាយឲ្យនឹងបានទេអញ្ចឹងបើត្រឹមមកបូជាផ្កាត្រឹមតែធ្វើទានអីផ្សេងៗហ្នឹងក៏អត់អាចដែរណា And when you see the lakkhana of sati, the characteristic of mindfulness is just to be mindful of
the sense object. For example, when you touch, when your foot touches to the ground, you are not mindful before. You learn this. But now you learn it, you should try to be mindful of the touching point even when you are at home. Okay. ចឹងដោយលក្ខណៈរបស់សតិបានសម្ដែងទុកហើយថាយើងត្រូវផ្ដោតទៅលើអារម្មណ៍ដែលយើងកំពុងតែប៉ះខ្ទប់មានន័យថាសតិហ្នឹងនៅក្នុងភាសាបាលីលោកប្រើពាក្យថាអបិលាបនលក្ខណៈមានន័យថាតាំងមាំនៅក្នុងអារម្មណ៍មិនឲ្យរវីរវីមិនឲ្យមិននឹងណោចឹងមានន័យថាពាក្យសតិហ្នឹងគឺលោកប្រើពាក្យ mindful គឺមានន័យថាតាំងមាំនៅក្នុងអារម្មណ៍ហ្នឹង Even when I come here, I pay attention to my touching point, and also when I climb up, I pay attention to my touching point very slowly, and I don't think even it is high, because I'm not focusing on high, but I'm focusing on the tension. Of course, it is high, but I don't have any idea high or low, but I pay attention to my touching point. This is meditation, mindfulness meditation. Okay. អាត្មាដោយអាត្មាទាំងក្រមមកកន្លែងនេះដើរមកកន្លែងនេះក៏អាត្មាកំណត់ដឹងត្រឹមកន្លែងដែលប៉ះនឹងដែរគ្រប់ជំហានហើយនៅពេលដែលឡើងខ្ពស់ក៏អត់បានយកចិត្តទុកដាក់នៅរឿងរបស់នោះខ្ពស់ដែរគឺយកចិត្តទុកដាក់ទៅរឿងកន្លែងប៉ះនោះទេនេះបែបប៉ះរបស់ជើងដែលយើងឈានទៅទេ You try to pay attention to the touching point, but that sati mindfulness is changing in the brain itself. Okay, នៅពេលដែលយើងមានសតិចឹងគ្រប់គ្រាន់ទៅសតិនេះជាបច្ច័យធ្វើឲ្យខួរក្បាលរបស់យើងនឹងដូរ If you are afraid of losing memory when you are old, please do it right now continuously as much as you can. Then you will never lose your memory. Okay. បើសិនណាខ្លាចភ្លេចដល់ពេលចាស់ទៅខ្លាចវិញអីហ្នឹងគឺចំណងសតិប្បដ្ឋានហ្នឹងគឺធានាថាដល់ពេលចាស់ទៅឡើងវិញឲ្យតែចម្រើនជាប់រហូត In the Western world, the mindfulness course is really expensive. When I was there, they have no monastery like this. They have to rent a hotel, the whole hotel for 200 people, stay in a hotel and practice there. នៅក្នុងប្រទេសអឺរ៉ុបវិញគឺកម្មវិធីបរិញ្ញាបត្រពីសតិប្បដ្ឋានហ្នឹងគឺអស់សេវាថ្លៃណាព្រោះដោយសារវត្តណាដូចយើងឬក៏ទីតាំងដូចយើងចឹងទេគឺត្រូវទៅជួលអូតែលគេធ្វើចឹងវាអស់សេវាថ្លៃ So you can imagine how greedy they are for the Dhamma. How greedy they are for the Dhamma. And they said, Ashin is Dhamma. Wherever we go, we hear the Dhamma from you. They said this to me. Okay. អញ្ចឹងខ្ញុំអាចមើលទៅពួកគាត់នោះត្រូវការប្រធរខ្លាំងដែរឬទេត្រូវការប្រធរខ្លាំងណាស់ Here's the frontal cortex is one, hippocampus is the same change when you pay attention to the touching point or to the breathing. Just simply pay attention to the touching point or to the breathing. It changes your brain. Okay. ហើយអត់មានរឿងអីពិបាកធ្វើទេបានតែយើងមានសតិកំណត់ដឹងត្រង់ចំណុចដែលប៉ះរបស់ការដើរចង្ក្រមរបស់យើងហ្នឹងអូតូម៉ាទិកគឺប្រព័ន្ធសរសៃប្រសាទឬប្រព័ន្ធខួរក្បាលហ្នឹងវាដូរឯងហ្នឹងឯង That I said just being Buddhist can change nothing, just being Christian can change nothing, just being Muslim can change nothing, just Hindu can change nothing, just Jewish can change nothing. But when all of these Buddhist, Christian, Jewish, Hindu practice mindfulness, that they change. Okay. ចឹងហើយបានជាអាត្មាចង់បញ្ជាក់ប្រាប់ថាក្នុងនាមដែលយើងចោះឈ្មោះថាជាពុទ្ធសាសនិកគ្រីស្ទានសាសនិក Jewish សាសនិកឬ Muslim សាសនិកឬ Hindu សាសនិកអីហ្នឹងសាសនិកក្នុងភាពជាសាសនិកទាំងអស់ហ្នឹងអត់បានទៅផ្លាស់ប្ដូរអីទាំងអស់តែបើសាសនិកទាំងអស់ហ្នឹងមកបដិបត្តិសតិប្បដ្ឋានវិបស្សនានឹងបដូរជួបពីការដែលយើងបាត់បង់នៅសតិបញ្ញាឬក៏មិនចងចាំអីហ្នឹងអាចងាយក្នុងការធ្វើឲ្យយើងចងចាំបាន Do you think Buddhists can change or Christian can change? Hindu can change? Why I repeat again, it's very important. You have to understand. Otherwise, we are not free from the traditional practices of performance. It doesn't work actually.
ហើយដែលបានបានលើកចំណុចនឹងដដែលមកថាតើបើសិនជាញាតិញោមមិនលើកចំណុចនឹងដដែលទេញាតិញោមអាចអត់ភ្ញាក់រលឹកហើយនៅតែប្រព្រឹត្តតាមទង្វើប្រពៃណីដែលធ្វើសពថ្ងៃដែលក្នុងនាមថាជាពុទ្ធសាសនិកដែលនាំធ្វើតែវិបូជានឹងរហូតដល់ភ្លេចគិតពីរឿងការចម្រើនសតិប្បដ្ឋានវិបស្សនា So do you believe that religion change or practicing mindfulness change? សូថាដើរតាមពិធីកម្មដែលយើងធ្វើក្នុងនាមថាសាសនានឹងវាដូរឬក៏យើងមកបដិបត្តិធម៌ទៅវាដូរ Sadhu, sadhu, sadhu. This is my sadhu. I want to call sadhu. Okay. Because this is really right understanding. The Buddha said this is samma deity actually. នេះហើយទាំងអស់នេះគឺជាលក្ខណៈរបស់សមាទិដ្ឋិដែលព្រះសម្មាសម្ពុទ្ធទ្រង់ហៅថាជាសមាទិដ្ឋិ Wait for the path, yeah. So being Buddhist is not samadhi. Being Christian is not samadhi. I said this so even in West. Being Buddhist is not samadhi, not right understanding. Being Christian is not right understanding. Being Muslim is not right understanding. But practicing mindfulness is right understanding. Okay. មានន័យថាពាក្យថាជាចុះឈ្មោះថាជាពុទ្ធសាសនិកចុះឈ្មោះថាជាគ្រីស្ទានសាសនិកអីនឹងទាំងអស់ហ្នឹងវាមិនមែនជាតួយល់ត្រូវទេការយល់ត្រូវវាកើតចេញពីការចម្រើនសតិប្បដ្ឋានវិបស្សនានេះឯងទើបអាចគេហៅថាអភិវឌ្ឍការយល់ត្រូវនឹងឲ្យកើតឡើងបាន So I can be Buddhist, I can be Buddhist monk, but it is not enough what I mean. បាទអាត្មាភាពអាចជាមកបួសក្នុងពុទ្ធសាសនាជាភិក្ខុពុទ្ធសាសនាបានណាប៉ុន្តែបើសិនណាអត់បានចូលពីរឿងការចម្រើនសតិប្បដ្ឋានឯទាំងអស់ហ្នឹងទេគឺអត់មានភាពជាអ្នកយល់ត្រូវបានទេ So being Buddhist is nothing wrong, being Christian is nothing wrong, being or everyone is nothing wrong, but without practicing this mindfulness, our life will be wrong. Okay. វាថាដែលចុះឈ្មោះថាជាពុទ្ធសាសនិកក្តីចុះឈ្មោះថាជាគ្រីស្ទានសាសនិកឬមូស្លីមឬក៏អីអត់មានអីខុសទេចុះប៉ុន្តែអ្វីដែលខុសនោះតើអត់បដិបត្តិសតិប្បដ្ឋានវិបស្សនានេះគឺជារឿងខុសដ៏ធំ So as soon as you start practicing it, the brain change. There are 3 areas in the brain change structurally and functionally. So this is the change by practicing mindfulness meditation. So immediate immediately effective. It is akaliko. Okay. អញ្ចឹងមានន័យថានៅពេលដែលយើងចម្រើនសតិប្បដ្ឋានហ្នឹងគឺរូបធម៌ដែលជាតួខួរក្បាលដែលយើងសន្មត់ស្អីៗទាំងអស់ហ្នឹងវាដូរមួយរំពេចនឹងដូរទាំង function ដូរទាំងទូនីតិដូរទាំងរចនាសម្ព័ន្ធរបស់វាអានឹងឯងហើយដែលយើងអាចប្រើពាក្យថាអកាលិកោបានប៉ុន្តែអកាលិកោនៅក្នុងគុណពធនោះគឺសំដៅលើមគ្គផលនិព្វានទេមិនមែនសំដៅលើ immediately effective. So when you see this, being Christian cannot change here. But when you are only being Buddhist too, but any religious person can change nothing. But as soon as you don't practice mindfulness. Okay. ក្នុងនាមថាជាសាសនិកផ្សេងៗហ្នឹងអត់អាចដូរអីបានទេដូរបានលុះណាតែបដិបត្តិបើសិនជាអត់ចុះបដិបត្តិទេគឺមិនអាចដូរបានទេគ្រាន់តែចុះជាពុទ្ធសាសនិកខ្ញុំមកបួសគេដែរខ្ញុំអីចឹងទាំងអស់ហ្នឹងគឺអត់អាចដូរអីបានទេ So you hippocampus supports the frontal cortex, gray matter, and also another part of the brain that changes amygdala. Here's I write here amygdala. នេះគឺជាចំណុចដែលលោកបង្ហាញឲ្យយើងថាប្រព័ន្ធរបស់ខួរក្បាលនឹងវាដូរទៅអានោះឡើងពណ៌រៀងអីគេរៀងខៀវបន្តិចអញ្ចឹងអាហ្នឹងលោកហៅពីភាសាអង់គ្លេសថា amygdala
So this is not the brain in the picture, but in you. That change not in the picture, but when you do this, it changes in your brain. វាដូរកំពុងដូរយើងនេះអាកូនរបស់កំពុងដូរនៅនេះទេមិនមែនរូបភាពទេរូបភាពអត់ដូរកើតទេបាទ So when you just walk up stair, just pay attention to each touch. It changes your brain. Believe me, it is scientifically, not religiously. អូខេចឹងអ្នកវិទ្យាសាស្ត្រហ្នឹងគេបានពិសោធន៍ឃើញដោយការពិតនឹងទៅហើយមិនមែនជារឿងរបស់សាសនាទេជារឿងរបស់អ្វីដែលយើងពិសោធន៍ឃើញដោយវិទ្យាសាស្ត្រហ្នឹងតែម្ដង So your amygdala is negative part of the brain. When you don't practice mindfulness, amygdala becomes bigger. អូខេអាមេដាឡាហ្នឹងគឺជាកន្លែងចំណុចដែលវាអវិជ្ជមានរបស់ខួរក្បាលរបស់យើងហ្នឹងអញ្ចឹងបើសិនតែអត់បដិបត្តិទេគឺនឹងធ្វើឲ្យអាមេដាឡាហ្នឹងវារីកធំកាន់វារីកកាន់តែធំទៀត So this amygdala is responsible for worry, anxiety, depression, fear, so many negative problems. And when you have fear so much, it becomes bigger. And when it's bigger, the gray matter frontal cortex become lost. Okay. អញ្ចឹងចំណុចដែលលោកថាអាមីដាឡាដែលលោកគូសហ្នឹងអាហ្នឹងវាអ្នកវិទ្យាសាស្ត្រគេពិសោធន៍ឃើញថាកន្លែងហ្នឹងហើយជាកន្លែងដែលធ្វើឲ្យយើងងាយកើត stress depression អីទាំងអស់ហ្នឹងកើតទុកអីផ្សេងៗហ្នឹងវានៅកន្លែងហ្នឹងពាក់ព័ន្ធនឹងរឿងគេហៅលទ្ធផលដែលជា negative ជាអវិជ្ជមានទាំងឡាយហ្នឹងវានៅកន្លែងហ្នឹងអញ្ចឹងបើសិនជាយើងអត់បដិបត្តិសតិប្បដ្ឋានទេអានឹងវារឹតតែរីកធំទៅ So this amygdala is particularly generally for kilesa place where kilesa take place in amygdala បើយើងនិយាយតាមភាសាធម៌កន្លែងហ្នឹងឯងគឺជាកន្លែងដែលការធ្វើការរបស់កិលេសនឹងច្រើនបើយើងនិយាយតាមភាសាធម៌ណាដែលវាទៅ affect ដល់វាកន្លែងឲ្យកើតកិលេសយើងកើតច្រើនហ្នឹងគឺកន្លែង So you can see the difference between when you practice mindfulness and when you not អញ្ចឹងញាតិញោមអាចមើលឃើញហើយថានៅពេលដែលយើងបដិបត្តិសតិប្បដ្ឋានហ្នឹងនឹងយើងអត់បដិបត្តិសួរថាវាខុសគ្នាយ៉ាងម៉េចព្រោះថាបើកាលណាបដិបត្តិទៅអាកិលេសហ្នឹងវាទៅវាបាត់ទៅតែបើសិនយើងអត់បដិបត្តិអាកិលេសហ្នឹងវាមកវិញទៅ So the foundation is sati. If you are mindful of everything, even moral quality becomes better. ចឹងចំណុចដែលជាមូលដ្ឋានគ្រឹះគឺរឿង Now you follow no killing. You promise I will not kill. When you are killing in somewhere else, if you are mindful, oh I'm killing, you feel ashamed and shy. Okay. You kill. ឧទាហរណ៍ថាដូចជាយើងតាំងចិត្តថាយើងនឹងមិនសម្លាប់សត្វតែបើផ្លត់សម្លាប់សត្វនៅទីគឺនឹង feel នឹងមានអារម្មណ៍ថាគួរខ្មាស់ប៉ុន្តែនៅពេលដែលយើងតាំងចិត្តអញ្ចឹងហើយគឺយើងនឹងសម្លាប់ឯព្រោះកណាសម្លាប់យើងនឹងមានអារម្មណ៍ថាខ្មាស់ If even monk, if we are not allowed to eat afternoon, even if we are eating at night without mindfully, we can eat greedily. But when we are mindful, I can't eat this. If someone's looking at me, watching me, then you can probably start eating. អ្នកបួសចឹងអ្នកបួសនៅក្នុងវិន័យហាមឆាន់ពេលល្ងាចអញ្ចឹងបើសិនជាមានវិន័យនឹងឃុំក្រងទៅនៅពេលដែលឆាក់គិតថាខ្លួននឹងឆាន់ពេលល្ងាចដោយលោភៈហ្នឹងដោយ greedy ហ្នឹងគឺលោភៈណាដោយលោភៈរបស់ខ្លួនហ្នឹងបើសិនជាយើងបប្រតិបត្តិសតិប្បដ្ឋានហ្នឹងវាជួយការពារធ្វើឲ្យយើងមានសតិរលឹកទាន់គ្រប់សកម្មភាពរបស់យើងហ្នឹងយើងរលឹកដល់ចំណុចវិន័យដែលព្រះសម្មាសម្ពុទ្ធហាមឃាត់ហ្នឹងយើងអត់អាចឆាន់កើតទេទោះបីចិត្តចង់នឹងកើតឡើងមួយគណៈក៏ដោយក៏អាចឆាន់បានដែរព្រោះយើងមានសតិ So samasati can even qualify moral quality of mind can lead people. Okay. តែសមាសតិហ្នឹងវាមិនមែនយកមកសម្រាប់បដិបត្តិតែចំពោះអ្នកបួសទេទាំងអ្នកបួសទាំងការិយាវាសហ្នឹងធ្វើបានទាំងអស់ When you are focusing at the present moment, pay attention to the touching point or pay attention to the breathing. If you are deeply absorbed in that object,
the concentration stronger, you forget everything at the moment because you are quite happy, free from that kind of bad phenomena. អូខេលោកថានៅពេលដែលយើងមានសតិគ្រប់គ្រាន់ហើយសមាធិវាកើតដោយមានកម្លាំងនៅពេលខណៈដែលសតិកំពុងកើតឡើងហ្នឹងវាអត់អាចទៅដឹងរឿងអកុសលអីផ្សេងទេមានន័យថាវាមិនអាចកើតអកុសលអីផ្សេងបានទេព្រោះម៉ោងហ្នឹងធម្មជាតិនៃចិត្តរបស់យើងហ្នឹងគឺវាជាទុកុសល Therefore, we need to be mindful of every sense object, whatever rises and passes away within and without us. ចឹងហើយបានរាល់អារម្មណ៍ដែលកើតឡើងហ្នឹងយើងត្រូវមានសតិកំណត់ដឹងអារម្មណ៍ទាំងអស់នោះគ្រប់ពេល Some people think that when they are doing bad, they shouldn't be mindful because they are doing akusala. But they should be mindful even if when they are doing something bad. Okay. អញ្ចឹងមានន័យថាអ្នកខ្លះយល់ឃើញថាខ្លួនកំពុងធ្វើអកុសលហ្នឹងមានសតិដែរ So doing good or bad when you are mindful, it can change. The change starts in the brain actually, not outside. So when the brain change, your speech change, your way of thinking change, your behavior change too. នៅពេលដែលយើងប្រព្រឹត្តសមថៈសំទោសប្រព្រឹត្តសតិប្បដ្ឋាននឹងហើយគឺស្អីមុននឹងយើងធ្វើអកុសលក្តីគណៈដែលយើងកំពុងធ្វើអកុសលក្តីវាជួលបដូរមានន័យថាជួលបដូរសំបីតែការគិតការធ្វើរបស់យើងនឹងក៏ដូរទៅជារបស់ដែលជាកុសលដែរ So here when you practice mindfulness, the frontal cortex gray matter becomes thicker and also amygdala hippocampus become bigger and amygdala becomes smaller. 3 areas change in the brain by practicing mindfulness. ចឹងមានន័យថានៅពេលដែលយើងបដិបត្តិសតិប្បដ្ឋានហ្នឹងគឺអាកន្លែងចំណុចទាំង3ដែលលោកបានបង្ហាញនៅខាងលើហ្នឹងវាដូរតែចំណុចសំខាន់គឺអាកន្លែងអមេតាឡាហ្នឹងគឺវារត់ទៅទៅចឹងអាកន្លែងហ្នឹងវាថយយ៉ាងនិយាយចឹងនិយាយស្រួលស្ដាប់ថាកន្លែងហ្នឹងវាថយអូខេ Do you think that Christian can do or cannot do this? ខ្ញុំជឿថាពួកគ្រីស្ទាននឹងវាអាចធ្វើនឹងកើតទេ Yeah, even if they are Christian. This is the reason why even a Christian monastery invite me to come to teach this technique. Okay. នឹងហើយជាចំណុចដែលសូម្បីតែគ្រីស្ទានក៏រដ្ឋនាមនិមន្តអាត្មាភាពនឹងឲ្យបង្រៀនដែរដោយសារគាត់នឹងមិនពាក់ព័ន្ធនឹងសាសនាណាមួយទេមិនពាក់ព័ន្ធនឹងគ្រីស្ទានឬអីទេគឺជារឿងដែលមនុស្សទូទៅវាត្រូវធ្វើ So here the first city, the lakna of the city is just mindful of sense object. What I want to remind you again, whatever you do, please mindful. At the same time, you try to change your brain. You don't try to change, but sati can change. Okay. យើងមិនបាច់ព្យាយាមចង់ដូរទេសតិកើតនឹងវាដូរឯង Yeah. It is the characteristic of a city. នេះគឺជាលក្ខណៈរបស់សតិ Second one is rasa, remembering the memories. ចំណុចទី2គឺរស័កទូនីតិ So it is also the sati. When you practice sati, you don't lose memory because it is the function of a sati. នេះគឺជាទូនីតិរបស់សតិដែលអសមោសៈរក្សាអសមោសៈរក្សាគឺមិនធ្វើឲ្យភ្លេចភ្លាំង Yeah, asamosa. Yes, this is Pali. He knows this sati. Every cetasika, they have 4 qualities: lakkhana, rasa, pachupatthana, padatthana. ចេតសិកទាំងអស់ទាំង52ហ្នឹងមានចំណុចទាំង4ហ្នឹងទាំងអស់គឺលក្ខណៈរស័កបច្ចុប្បន្នឋាននិងបតតឋានរៀនអភិធម្មចេះអាហ្នឹងយល់រៀនអភិធម្មបែរគ្រូបរៀនចង់ដប់ត្រឡប់ហើយនៅតែភ្លេច So at the same time when you're mindful of your touching point, the sati can keep your memory becomes better. អូខេឃើញនៅពេលដែលយើងចម្រើនសតិប្បដ្ឋានហ្នឹងគឺសតិនឹងឯងជាអ្នកមានតួនាទីជាអ្នកដើរតួនាទីធ្វើឲ្យសញ្ញារបស់យើងនឹងអាចចងចាំនៅក្នុងអារម្មណ៍នឹងបានមានន័យថាមិននេះចំណុចថាអសមោសរសានឹងមានតួនាទីជាអ្នក
ញ៉ាំងអារម្មណ៍មិនឲ្យបាត់ទៅ And Pachupatthana is manifestation. It comes to appear in your mind. Oh, it is really, it keeps my memory better. You see, you feel this, you understand this. This is manifestation when you practice this mindfulness, sati. Okay. ដល់ពេលចំណុចទី3គឺបច្ចុប្បន្នឋានអរខៈបច្ចុប្បន្នឋានាមានន័យថាប្រកបឡើងដោយបញ្ញារបស់យោគីវិចរថាជាធម៌ដែលអាចរក្សារខៈហ្នឹងគឺជាធម៌រក្សាបានរក្សាអីគេរក្សាភាពចងចាំមិនឲ្យភ្លេចនឹងបាន This is the reason why we teach Arahant. Arahant can learn very easily because his brain is perfect, his memory is perfect, he can learn very quickly. His learning skill is the most perfect. Okay. អញ្ចឹងហើយបានព្រះរហន្តទាំងឡាយនឹងលោកងាយរៀនចងចាំលឿនអីលឿនណាដោយសារព្រោះអាធាតុទាំងអស់ហ្នឹងចេតសិករបស់លោកសុទ្ធតែជាចេតសិកដែលល្អជាចេតសិកដែលល្អឥតខ្ចោះ So what I want to mean here is the Dhamma, even in these days, it's relevant to everyone, even they follow any religion. Okay. ចឹងហើយបានជាអាត្មានិយាយថាធម្មៈហ្នឹងវាពាក់ព័ន្ធដល់មនុស្សទាំងអស់គ្នាមិនពាក់ព័ន្ធមនុស្សកាន់សាសនាណាទេចង់តែឯងចុះឈ្មោះទៅកាន់សាសនាណាក៏បានដែរតែធម្មៈនៅតែធម្មៈដដែល Now you understand? So even for me, even if I see anyone, I feel nothing. I always talk about this, even if you're a Christian, it doesn't matter. Please do it. It will bring you benefits, and they do it. And also Christian, Muslim. If you say this, they do it because it brings really benefits scientifically. Okay. អញ្ចឹងហើយទោះបីយើងជួបអ្នកកាន់សាសនាយេស៊ូក៏ដោយសាសនាមូស្លីមក៏ដោយវាអត់បញ្ហាទេព្រោះយើងនិយាយតែរឿងធម្មៈហើយធម្មៈនោះវាពាក់ព័ន្ធដល់អ្នកទាំងអស់នឹងគ្រប់គ្នាហើយពិសោធន៍បានដោយវិទ្យាសាស្ត្រ Even Buddhists, you can say, please do it. This will bring benefits. Please come to do with us. You can invite everyone. And if they do it, you are Kalyanamitta. Okay. អញ្ចឹងមានន័យថាសូម្បីតែយើងអ្នកកាន់ពុទ្ធសាសនានឹងក៏ដោយយើងអាចបបួលគ្នាមកធ្វើរឿងហ្នឹងយើងនឹងឯងគឺជាកល្យាណមិត្តរបស់អ្នកទាំងអស់គ្នានោះ The last one is a Padattana, close course. Padattana is a close course. Sati is used to remembering the memories clearly, and remembering memories clearly is the close course of the sati. Okay. អញ្ចឹងសតិប្រហែលចិត្តរបស់សតិហ្នឹងគឺថេរសញ្ញាបតដ្ឋានាថេរសញ្ញាបតដ្ឋានាហ្នឹងគឺមានហេតុចិត្តហ្នឹងគឺសញ្ញាដ៏រឹងមាំនឹងឯងជាហេតុធ្វើឲ្យសតិកើតសញ្ញាដ៏រឹងមាំសញ្ញាចេតសិកដ៏រឹងមាំនឹងជាហេតុធ្វើឲ្យគេជាហេតុធ្វើឲ្យសតិនឹងកើត Sanya is a kind of memory. A kind of memory that if you say perception, it is not really relevant here, but it is a kind of memory. Remembering. បើយើងប្រើពាក្យ perception ដូចដែលគេប្រើជាអង់គ្លេសហ្នឹងដូចជាមិនសូវតំណងទេព្រោះសញ្ញាហ្នឹងវាជាបើយើងគិតតាមភាសាបាលីគឺជា memory ម្យ៉ាង Scientists doesn't say sanya is a perception, but they say sanya memory. អ្នកវិទ្យាសាស្ត្រក៏ប្រើពាក្យហ្នឹងដែរសញ្ញាហ្នឹងគឺជា memory. So this is the reason when you practice this mindfulness, you don't lose memory. នេះហើយគឺជាហេតុផលនៅពេលដែលយើងចម្រើនសតិប្បដ្ឋានទៅវាអត់បាត់បង់ Have you ever been afraid of losing your memory? Is there anyone who is afraid of losing your memory when you're old? Yes, I feel the same. But this mindfulness keeps me really good memory. Yet, I can read it immediately and it comes everything inside. So this is the way that I just want to advise. Please do it this. From now on the word, don't change from one after another. Please keep doing it. Okay. ចាប់ពីពេលនេះតទៅគឺត្រូវព្យាយាមធ្វើការចម្រើននៅសតិប្បដ្ឋាននឹងឲ្យបានញយទៅបើសិនបើខ្លាចថាចាស់ទៅខ្លាចវែងខ្លាចបាត់ខ្លាចអត់មានសញ្ញាចងចាំអីបាន Changing from one teacher to another or changing from one discourse to another cannot make you understanding, but it can make you kusala karma. That's all. Okay. ការដែលយើងធ្វើពីមួយវគ្គទៅមួយវគ្គហ្នឹងវា
វិជាបុណ្យកុសលណាវិជាកុសលម្ដងមួយវគ្គចឹងទៅ But when you keep practicing this, as soon as you hear, as soon as you learn, as soon as you hear from anyone, when you keep practicing this, your memory becomes better and it will be developed when you are old. You don't need to be afraid of losing memory. ណាឲ្យតែញោមចម្រើនសតិប្បដ្ឋាននឹងបានជាប់មិនបាច់ព្រួយបារម្ភពីរឿងការដែលវាបាត់បង់នៅការចងចាំដែលហៅថាសញ្ញានោះទេ I think you should take a picture of this. This is important for every one of you because yes, the function of a sati, the quality of sati, four qualities of the sati are everything we need to keep practicing it. Okay. អញ្ចឹងញាតិញោមអាចថតរូបភាពនេះទុកដោយភ្នែកទៅកុំប្រើ iPhone ប្រើភ្នែកណាតែថតរូបភាពនឹងទុកព្រោះយើងអត់ឲ្យប្រើ iPhone យើងកុំថត iPhone ហ៎ Now I'm teaching only two Anapanasati and walking meditation. This is Kaya Nupassana Satipatthana, one of the four foundations of mindfulness. នៅក្នុងចំណុចកាយានុបស្សនាសតិប្បដ្ឋានហ្នឹងអាត្មាភាពពង្រៀនតែពីរចំណុចទេគឺអាណាបានសតិមួយនិងការដើរចង្ក្រមមួយអិរិយាបថបពៈណា And also when you are paying attention to your own breath, please do as it is. Pay attention as it is. Don't make it quick, don't make it short, don't make it long, don't make it fast, don't make it slow, but see as it is. Okay. អញ្ចឹងចំណុចកន្លែងហ្នឹងគឺសូមឲ្យញាតិញោមចម្រើនអាណាបានសតិដោយការមើលដង្ហើមចេញចូលរបស់ខ្លួនមិនបាច់ប្រឹងដកដង្ហើមវែងមិនបាច់ប្រឹងដកដង្ហើមឲ្យវាខ្លីឬអីទេគឺគ្រាន់តែយកសតិហ្នឹងទៅកំណត់ដឹងទៅមើលទៅតាមឲ្យតាន់ដង្ហើមហ្នឹងទៅបានហើយតែវាកើតអីកើតទៅរឿងរបស់វា The Buddha said, Digam va digam asasami dibajanati. ព្រះរាមាវិភាទ្រង់សម្ដែងថាខ្យល់ដង្ហើមវែងឲ្យកំណត់ដឹងថាខ្យល់ដង្ហើមវែងកាលណាខ្យល់ដង្ហើមខ្លីឲ្យកំណត់ដឹងថាខ្យល់ដង្ហើមខ្លី It means when it is long, please realize it is long. មានន័យថាបើសិនជាខ្យល់ដង្ហើមនោះវែងឲ្យដឹងថាវែងខ្យល់ដង្ហើមនោះ Okay. And rasam va rasam asasami dibajanati. When it is short, please realize as it is short. បើសិនជាខ្យល់ដង្ហើមនោះខ្លីឲ្យដឹងកំណត់ដឹងថាខ្យល់ដង្ហើមនោះខ្លី So it means the Buddha practiced this already, practically. This is the reason our breathing is not a permanent, anicca. It can change very often. Sometimes it can be long. Our responsibility is to pay attention to it is long. When it is short, pay attention to as it is short. This is what we have to do. នេះគឺជាអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គខ្លួនព្រះអង្គផ្ទាល់នឹងបានចម្រើនមកហើយរឿងចំណុចសំខាន់ហ្នឹងគឺរឿងបើសិនបើវាវែងគាត់នឹងកំណត់ដឹងថាវាវែងហើយបើវាខ្លីគាត់នឹងកំណត់ដឹងថាវាខ្លីទៅចប់ហើយមិនមែនជារឿងដែលយើងត្រូវបង្កើតទេ So this is the reason I said please pay attention as it is, as it is. នេះហើយគឺជាពាក្យដែលអាត្មាតែងតែនិយាយថាចូលយកសតិទៅតាំងមាំនៅក្នុងអារម្មណ៍ហើយកំណត់ដឹងនៅសង្ខារធម៌ដែលវាកើតឡើងតាមធម្មជាតិរបស់វា So I hope you all will do it. អាត្មាសង្ឃឹមថាញាតិញោមទាំងអស់ហ្នឹងកំពុង Now we're going to practice for 10 minutes together, sitting meditation. ឥឡូវយើងចាប់ផ្ដើមអង្គុយហ្វឹក5-10នាទី Okay. Relax. Come back at 2 p.m. Because there's so many people who don't know this meditation is scientific. This is the reason that young people are in these days there's technology. Everybody should learn it. The Dhamma is very scientific. ដោយសារមនុស្សបច្ចុប្បន្នដឹងពីរបៀបធ្វើស្តបដ្ឋានហ្នឹងទេស្តបដ្ឋាននេះវាលក្ខណៈជាវិទ្យាសាស្ត្រផង In Yangon, I started inviting 7 years boys and girls. I have divided 7 years from 7 to 14 and 14 to 18. I give different classes, otherwise confused.
chẳng ban trên đây giang con bè thờ ra ban chạy thna tam From dục 7 to 14, pi 14 bao to năm từ 18. 14 từ 17 and from 18 to 30, and from 30 to 50, and 50 and over. ពីណា18ទៅស្របចុះស្របឡើង50 Just helping children to practice this, to learn this meditation is scientific, and also they can have a learning skill, particularly school children. ចឹងជាពិសេសគឺសិស្សលោកបែងចែកកម្រិតមនុស្សដើម្បីងាយស្រួលក្នុងការបង្រៀនអាយុវ័យចំណាស់ទៅតាមវ័យចំណាស់អាយុក្មេងទៅតាមក្មេងចឹងទៅលោកស្រួលបង្រៀនដើម្បីឲ្យងាយយល់សពដ្ឋានហ្នឹងឯង This is the way that we should share the Dhamma with the people without restriction. Otherwise, it is not possible to share. We can share only tradition. Okay. ប្រសិនបើយើងចង់និយាយថានេះគឺជាវិធីសាស្ត្រក្នុងការបើកបង្ហាញពធដល់ពួកពុទ្ធបរិស័ទទាំងអស់តាមវ័យហើយប្រសិនបើមិនចឹងទេតែយើងអត់ព្យាយាមបង្រៀនពុទ្ធសាសនាបែបហ្នឹងទេយើងព្យាយាមតែបង្ហាញពុទ្ធសាសនាបែបលក្ខណៈប្រពៃណីទេគឺពួកគាត់បានទទួលផលតែបែបប្រពៃណីនោះឯងអស់លុយច្រើនប្រពៃណីអស់លុយច្រើនរឿងច្រើនបង្ហោះ Facebook ច្រើនញ៉ែគ្នាច្រើនណាប្រពៃណីអត់ចិត្តលោកច្រើនទៀត Buddha Sasana is right word, but not Buddhist religion. Buddha Bhasa, but Buddha Sasana is right word. ពាក្យថាពុទ្ធសាសនាពាក្យនឹងគឺជាពាក្យដ៏ត្រឹមត្រូវមិនមែន Buddhism ទេ So if it is possible, I just want to tell you to ប្រសិនបើមានពេលអាត្មាភាពនឹងបញ្យល់ពាក្យនឹងឲ្យបានច្បាស់ suggest your children, even at home, your child, your nephews, your sons, daughters, grandsons, you can just tell them to do. ញាតិញោមអាចទៅត្រឡប់ទៅពេលត្រឡប់ទៅផ្ទះវិញអាចបង្រៀនកូនចៅញាតិញោមបានមិនថាចៅមិនថាកូនមិនថាអីអាចបង្រៀនបញ្យល់ពួកគាត់បាន Actually, Cambodia is a Buddhist country. This is the reason many Buddhist people I meet. But in Singapore, I invite everyone to come. Whether Christian or Buddhist or anything, everyone can come and learn. Okay, នៅមកស្រុកខ្មែរនេះអត់បាក់ទេបើមកសិត Buddhist ទាំងអស់មកសិតតែអ្នកកាន់ពុទ្ធសាសនាស្រាប់តែបើថានៅសិង្ហបុរីនៅអីលោកអត់ខ្វល់ទេថាមកពីខាងសាសនាណាក៏លោកទទួលដែរ So this is true Buddha Dhamma. We should start sharing at home. Okay. តាមរយៈធម៌របស់ព្រះអង្គនេះយើងគួរតែផ្សព្វផ្សាយទៅដល់ទីលំនៅឋានរបស់យើងគឺនៅផ្ទះយើងរៀងៗខ្លួន You know English say charity begins at home. Charity begins at home. It means យើងអាចនិយាយបានថាការងារជាកុសលនេះបានចាប់ផ្ដើមហើយនៅតាមផ្ទះ So I think you should start sharing at home. Okay. អាត្មាគិតថាញាតិញោមទាំងអស់គួរតែចាប់ផ្ដើមផ្សព្វផ្សាយតាមផ្ទះរៀងៗខ្លួនហើយ So I'll come back here at 2 p.m. Okay លោកត្រឡប់មកម៉ោង 2 សាធុសាធុសាធុ